សួស្តីអ្នកនរគ្នាអូខេថ្ងៃនេះយើងមានលំហាត់មួយត្រូវអនុវត្តអូខេតោះយើងទៅទាំងអស់គ្នាណាជាដំបូងខ្ញុំបើកអេកសាមួយតែខ្ញុំបានសើទុកបាទអូខេឧទាហរណ៍ខ្ញុំមានអេកសាមួយនេះគោលលំណងនៅក្នុងលំហាត់នេះផងដែរខ្ញុំចង់ឲ្យអ្នកនរគ្នាអនុវត្តទៅលើ copy paste បាទ cut undo redo លើពីនេះទៅទៀតក្នុងលំហាត់នេះផងដែរខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីការគូសប្រអប់ដោយប្រើ shape និងការគូសប្រអប់ដោយប្រើ text box តើពីរនឹងខុសគ្នាយ៉ាងដូចម្ដេចឥឡូវយើងទៅលំហាត់ទាំងអស់គ្នាណាអូខេអញ្ចឹងជាដំបូងខ្ញុំទៅលើ copy អញ្ចឹងដើម្បី copy បានជាងនេះដល់គ្នាត្រូវដាក់ cursor ចំបន្ទាប់មក select ជាងការ select ខ្ញុំនេះខ្ញុំ select 15 mouse ណាខ្ញុំបត់ប្រើ keyboard ទេបើដល់ខ្ញុំ copy ត្រឹម people in city all over the world ជាងខ្ញុំ copy រួម mouse ដាំចូល copy ឬក៏មិនចង់ប្រើនឹងទេជាងអាចប្រើ shortcut key control បូកជាមួយនឹង c មានន័យថាយើង copy អញ្ចឹងនៅពេលដែលយើង copy ហើយដើម្បីបង្ហាញនៅអ្វីដែលយើងបាន copy យើងត្រូវ paste អញ្ចឹង paste យើងមាន2របៀបទី1យើង mouse ដាំបាទយើង right click ហើយយើងយកពាក្យ paste នឹងមកបាទណាមួយទៀតអ្នកនរគ្នាអាចប្រើវិធីមួយទៀតដោយប្រើ shortcut key ដោយចុច control បូកជាមួយនឹងអក្សរ v បាទជាមានន័យថា paste ដូចគ្នាមួយវិញទៀតតើតន្តនឹង cut អញ្ចឹងដើម្បី cut បានយើង selection ណាបងខ្ញុំចង់ cut how do they decide what to buy តាមនេះចុះបាទខ្ញុំចង់ cut អញ្ចឹងដើម្បី cut អ្នកនរអាច right click ហើយចូល cut ឬក៏ប្រើ shortcut key control បូកជាមួយនឹង x បាទអញ្ចឹងពេលដែល cut មានន័យថាបាត់ហើយកន្លែងហ្នឹងអញ្ចឹងយើងចង់ឃើញ result ជាងវិញយើង pass ដើម្បី pass យើងប្រើ shortcut key control បូកជាមួយនឹងអក្សរ v មួយទៀត undo តើអ្វីទៅជា undo undo មានន័យថាប្រើសម្រាប់បញ្ច្រាស់ថយក្រោយនៅអ្វីដែលយើងកំពុងតែធ្វើអញ្ចឹងដើម្បីប្រើវាបានអ្នកគ្នាអាចប្រើ shortcut key ក៏បានឬក៏ប្រើ tool ដែលមាននៅក្នុង quick access tool bar ដូចគ្នាបាទនេះឬក៏យើងចុច shortcut key គឺ control z អញ្ចឹងពេលខ្ញុំចុច control z បាទអញ្ចឹងវាបញ្ច្រាស់ថយក្រោយនៅអ្វីដែលយើងកំពុងតែធ្វើមួយទៀត redo ប្រើសម្រាប់ទៅមុខវិញនៅអ្វីដែលបានបញ្ច្រាស់ថយក្រោយមានន័យថាបើសិនជាខ្ញុំចង់ត្រឡប់ទៅមុខវិញខ្ញុំចង់តែប្រើ redo មកវិញគឺជាការស្រេចអញ្ចឹងយើងអាចប្រើ tool ដែលមាននៅក្នុង quick access tool bar នេះក៏បានឬក៏យើងចុច control y បាទដូចគ្នាមួយទៀតខ្ញុំចង់បង្ហាញអ្នកនរគ្នារបៀបគូសប្រអប់ណាទៅដល់នៃការគូសប្រអប់បានយើងប្រើប្រាស់វិធីសាស្ត្រ2ទី1 shape យើង shape ដំបូងយើងចូលទៅ insert ចូលទៅ shape បន្ទាប់មកឬទម្រង់ណាមួយដែលយើងចង់បានឧទាហរណ៍ខ្ញុំយក rectangle ខ្ញុំចុចលើវាបន្ទាប់មកនៅពេលដែលខ្ញុំយកមកបដាក់លើផ្ទាំងការងារមានអីប្លែកណាអូខេអញ្ចឹងវាចេញជាសញ្ញាបូកមានន័យថាវាបង្ហាញនិមិត្តសញ្ញាដើម្បីឲ្យយើងគូសប្រអប់
Ok, ចឹងដើម្បីគូយើងយកដាក់ត្រង់នេះបើថាខ្ញុំចង់ដាក់ត្រង់កន្លែងនេះតោះមក click ឲ្យជាប់ហើយទាញបាទបន្តនៅក្នុងខ្ញុំចង់បានប្រវែងហ្នឹងខ្ញុំបលែងបាទអញ្ចឹងដើម្បីដោផ្ទៃដើម្បីដោផ្ទៃយើងចូលទៅក្នុង format shape fill បន្តមកយើង no fill មានន័យថាអត់ត្រូវការផ្ទៃទេបាទមួយទៀតបើសិនជាយើងចង់ដោពណ៌ដោពណ៌នេះណាដោពណ៌ outline របស់វាអញ្ចឹងយើងគាត់តែ click វាសិនបន្តមកជួយ format shape outlineតើមកយើងយកពណ៌ខ្មៅមកបើសិនជាយើងយកនៅ outline មានន័យថា shape យើងអត់មាន outline ទេអត់មានបន្ទាត់ខាងក្រៅទេណាជាងយើងយកពណ៌ខ្មៅមកនេះយើងនឹងបានបន្ទាត់មួយជាការស្រេចមួយទៀតដើម្បីបញ្ចូលអត្ថបទទៅក្នុង shape តើត្រូវធ្វើយ៉ាងម៉េចអ្នកនរគ្នាអាច double click នៅលើ shape នឹងតែម្ដង double click មានន័យថា click ពីរដងឲ្យញាប់ណាមានន័យថាវាអនុញ្ញាតឲ្យយើងមានចូលអត្ថបទទៅក្នុង shape ហើយមួយទៀតយើងចុចទៅលើ shape សិនបន្ទាប់មកយើងមកស្ដាំយើងយកពាក្យមួយឈ្មោះថា add text វាអនុញ្ញាតឲ្យយើងបញ្ចូលអក្សរបញ្ចូលអត្ថបទណាអូខេឧទាហរណ៍ខ្ញុំ copy កន្លែងនេះមកខ្ញុំ copy បន្ទាប់មកខ្ញុំមកទីតាំងនេះខ្ញុំផាស់បាទអញ្ចឹងនៅមានតែផាស់ហេតុបីមិនអត់ឃើញអក្សរគឺបណ្ដាលមកពីអក្សរយើងហ្នឹងគឺមាន color ពណ៌សអញ្ចឹងដើម្បីដូរ color យើងចុច control A មកដើម្បី select ទាំងអស់សិនបន្ទាប់មកយើងចុច home ribbon ណាបន្ទាប់មកយើងចុច color យកពណ៌ខ្មៅណាអូខេបាទនោះយើងនឹងឃើញអក្សរបង្ហាញជាការស្រេចមួយវិញទៀតបើសិនជាយើងចង់បាន shape នេះមួយទៀតមានទាំង shape មានទាំងអក្សរនេះតែម្ដងតែត្រូវធ្វើមិនណាយើងអាចប្រើ copy បានដោយ click លើវាសិនបន្ទាប់មកមកស្ដាំចូល copy បន្ទាប់មកយើងដាក់ cursor នៅទីតាំងកន្លែងណាដែលយើងចង់ដាក់ដល់ខ្ញុំដាក់នៅទីនេះបន្ទាប់មកខ្ញុំផាស់អូខេវិធីមួយទៀតគឺការគូសប្រអប់ដោយប្រើ tick box តែយើងគូសយ៉ាងម៉េចណាដើម្បីគូសតិចបកបានជាដំបូងយើងចូលទៅកាន់ insert ribbon បន្ទាប់មកយើងចូល text box ចុចសញ្ញាព្រួញធ្លាក់នេះណាបន្ទាប់មកយើងចូលពាក្យ draw text box បាទគូស text box បន្ទាប់មកវាបង្ហាញសញ្ញានេះមានន័យថាវាអនុញ្ញាតឲ្យយើងគូសហើយអញ្ចឹងយើង click វាបន្ទាប់មកយើងអូសតែម្ដងបាទត្រឹមឡៃណាយើងពេញចិត្តយើងបលែងបាទនោះយើងនឹងបានតិចបកមួយសម្រាប់ដាក់អក្សរចូលថោខ្ញុំ copy អក្សរខាងលើចូលមកដាក់ខ្ញុំ select បន្ទាប់មកខ្ញុំ right click ហើយ copy បន្ទាប់មកខ្ញុំដាក់ cursor នៅក្នុងតិចបកមកស្ដាំហើយខ្ញុំចូល paste បាទជាការស្រេចណាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានរបស់អ្នកនរគ្នាជួបគ្នានៅវីដេអូបន្តអរគុណ